តារកាយអំពូមវិញបងប្អូនក្មួយៗប្រហែលជាបានឮហើយពីរយៈយើងថាបើមិនមានថ្ងៃ7មករាក៏យើងគ្មានថ្ងៃនេះដែរហើយជាពិសេសនៅនាក់ខេតក្ចេះយើងចាប់ដើមតាំងពីពី2ឆ្នាំប្រវត្តិសាស្ត្រនៃការកសាងរណសិរសាមគ្គីសង្គ្រោះជាតិរហូតដល់ការបង្កើតរណសិរនេះទៅការវាយផ្តួលរំលំរបបប៉ុលពតហ្នឹងឯងនៅខេមពតមករាហើយយើងកំណត់យកថ្ងៃ7មករា ការដោះយុទ្ធសាស្ត្រភ្នំពេញជាគូឥឡូវនេះខ្ញុំដោយសារទស្សនវិបនេះជាទស្សនវិបបរិបត្តិសាសឥឡូវមានទស្សនៈមួយចំនួនក្រែងគ្នារឿងនេះខ្ញុំសូមបញ្ជាក់តិចឥឡូវមានទស្សនៈមួយចំនួនតែគាត់លើកឡើងចេះគាត់ថាថ្ងៃ7មករា1979មិនមែនជាថ្ងៃដែលត្រូវអបអរទេ គាត់ថាជាថ្ងៃដែលយើងត្រូវតែចងគំងវិញព្រោះនេះជាថ្ងៃដែលវៀតណាមចូលឈ្លានពានកម្ពុជាខ្ញុំសូមយកឱកាសនេះបញ្ជៃនៅទស្សនៈរបស់ខ្ញុំបន្តិចពពន់ទៅថ្ងៃ7មករា1979ថ្ងៃ7មករាដែលជាថ្ងៃប្រវត្តិសាស្ត្រតើទស្សនៈដែលថា ថ្ងៃ7មករាឆ្នាំ1979គឺជាថ្ងៃកំណើតទី2របស់យើងជាថ្ងៃដែលប្រជាជននិងប្រទេសជាតិយើងបានរួចផុតពីរបបបល្ល័ង្កពុយចាស់ប៉ុលពតដែលកំពុងតែស្លាប់ប្រដុកឬមួយក៏ជាថ្ងៃដែលយើងគួរចងចាំជាថ្ងៃកងកំហឹងដែលថាវៀតណាមចូលស្រុកបច្ច័ណបន្តិចខ្ញុំចង់សួរចេះខ្ញុំសួរទៅវិញទេ ហ <zanim> <zanim> so ើយបើឆ្លើយសំនួរហ្នឹងប្រហែលជាអាចយល់ថាតើថ្ងៃ7មករាជាថ្ងៃរំដោះឬមួយក៏ថ្ងៃដែលយើងត្រូវចងកំផឹងសំនួរទី1សួរថាតើឆ្នាំ7579ថ្ងៃពិសេស78ចុង78ដើម79នេះតើខ្មែរក្រោមឈប់ស្លាប់មនុស្សនៅឬមួយមានស្លាប់មនុស្សអត់នៅក្នុងប្រទេសបាទ ត ту ទាំងប្រទេសខ្មែរក្រហមមានកាប់ស្លាប់ប្រជាជនខ្មែរអត់75 79ឬមួយក៏ថាដល់78 79ខ្មែរក្រហមដូរកូនយោបាយឈប់ស្លាប់មនុស្សហើយខ្ញុំសួរប្រជាពលរដ្ឋនៅគ្រប់កន្លែងទាំងអស់ទូទាំងប្រទេសលោកយាយលោកតាប្រហែលថាអត់ទេវានៅតែកាប់ដដែលហ្នឹងឯងហើយសួរទៀតថាបើតើខ្មែរក្រហមបដឲ្យឲ្យនៅដឹកនាំប្រទេសរហូតដល់ឆ្នាំ80 81 82តើខ្មែរក្រហមឈប់ស្លាប់មនុស្សអត់ប្រជាពលរដ្ឋដែលឆ្លងកាត់ក៏ថាមិនចោលទេខ្មែរក្រហមនៅតែបន្តស្លាប់ សំណួរទី2សួរថាអញ្ចឹងតើការវាយផ្ដួលលំលំរបបខ្មែរក្រហមអង្គការចាត់តាំងខ្មែរក្រហមនៅថ្ងៃដើមខែមករាឆ្នាំ1979ដល់យើងយកកំណត់ថ្ងៃ7មករា1979ដោយរណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាគាំតទៅដោយកងទ័ពសមាជិកវៀតណាមនោះដេញខ្មែរក្រហមចេញពីប្រទេស បដួលរំលំការគប់កងខ្មែរក្រហមបានបដួលឈប់ឲ្យអាពតមានឱកាសស្លាប់មនុស្សអត់ស្រួលជាបើវាកំពុងតែស្លាប់មនុស្សពេលដែលវាគប់កងពេលដែលគេដេញវាចេញពីអំណាចវាអស់ឱកាសស្លាប់មនុស្សហើយ75 78 3លានអ្នកស្ទើរតែ5លានអ្នកជាងទីបើមិនបដួល79ຕົកមកដល់82តើប្រជាពលរដ្ឋយើងនៅសល់ប្រមាណលានអ្នក អញ្ចឹងសំណួរទាំងពីរនេះបានគុំទៅវិញងាយស្រួលទេអញ្ចឹងបានន័យថាការផ្ដួលរំលំខ្មែរក្រហមបញ្ចប់នៅរបបបល្ល័ង្កពុយចាស់នៅក្នុងការគ្រប់គ្រងប្រទេសរបស់ខ្មែរក្រហមរបស់ប៉ុលពតនៅឆ្នាំ1979ដែលយើងកំណត់ថា7មករា1979គឺបានដេញខ្មែរក្រហមឈប់អស់សិល្បៈនេះគឺស្មើនឹងជួយសង្គ្រោះជីវិតប្រជាពលរដ្ឋជាង5លាននាក់នេះជាការពិត ចឹងចង់ណែឯងថារឿងចងកំហឹងចងអីរឿងមួយជាសិនតែឯងបញ្ចេញចោលប៉ុន្តែសួរថាតើផលពីការផ្ដួលរំលំរបស់ប៉ៃលៃពុយសាសដោយរណះសេ30គេសក្កោះជាតិគ្រប់ត ्रोल ដោយកងទ័ពសមាជិកវៀតណាមបានដេញអពតចេញជົບឲ្យស្លាប់មនុស្សការពី5លានណែទេចឹងបើសិនជាផលការពីជីវិត5លានណែនេះមិនឲ្យអពតស្លាប់តរទៅទៀតនឹងហើយជាជោគជ័យរបស់ជាតិរបស់យើងហើយសួរថា5លានណែនេះជាដើមចោលនៅអី ជាដើមចំនៃ17លាននាក់ដែលយើងមានរហថ្ងៃនេះបើសិនជា5លាននាក់បានសង្គ្រោះចិនបាន40ឆ្នាំនេះគាត់កាត់កូនកាត់ចៅតមកទៀតបានបាន7ទៅ10លាននាក់អញ្ចឹងការជួយសង្គ្រោះ5លាននាក់នោះគឺស្មើនឹងជួយសង្គ្រោះ7ទៅ10លាននាក់នៅថ្ងៃនេះហើយបន្តទៅថ្ងៃអនាគតទៀតគឺស្មើនឹងសង្គ្រោះពជាពរដ្ឋ រាប់10លាននាក់តទៅទៀតពោះកើតកូនចោតកៅតទៅទៀតចុង7មករាជាថ្ងៃប្រវត្តិសាស្ត្រសម្រាប់ជាតិរបស់យើងដែលបានរស់រងថ្ងៃកំណើតទី2តែសំណួរមួយទៀតសួរថាគេចោតថាចុះចាំប័ណ្ណតពឹងវៀតណាមទៅស្អី79នឹងមិនតពឹងអន្តរជាតិគៀមព្រពអបសួរសំណួរនេះទៅមន្ត្រីការទូត របស់អាស៊ានមេញដែលគាត់ដឹងពីរឿងនយោបាយរបស់តើខ្ញុំសួរថាហេតុអីបានជចង់ទស្សវតិ70សហគមន៍អន្តរជាតិមិនបញ្ជូនតបមកជួយลําដោះប្រទេសកម្ពុជាឲ្យខ្មែរកម្ហមឈប់នៅពេលដែលចង់ទស្សវតិ70សហគមន៍អន្តរជាតិបានទទួលព័ត៌មានពីជនភៀសខ្លួនយើងដែលរត់ទៅថៃប្រហែលថានៅកម្ពុជាមានការស្លាប់ច្រើនណាស់ប៉ុន្តែមន្ត្រីការទូត យើងកាម្នាក់នោះគាត់ប្រាប់ខ្ញុំថាមកថាសហគមន៍អន្តរជាតិពេលនោះគឺគ្មានគោលនយោបាយបញ្ជូនទាត់ចូលទៅវាយប្រទេសណាមួយទេអញ្ចឹងកម្ពុជាអត់តារខ្មែរយើងរត់ទៅពីរប្រទេសយើងអត់ជំរឿទេយើងរត់ទៅខាងកើតរត់ទៅវៀតណាមខាងលិចរត់ទៅថៃនៅថៃយើងជួបចូលទៅជន់ពីខ្លួនគេសម្ភាសអង្គការអន្តរជាតិបានដឹង តែគេមិនមានគោលការណ៍បញ្ជូនតបមករំដោះទេអញ្ចឹងអន្តរជាតិមិនអាចចូលទេអញ្ចឹងសំណួរមួយទៀតអើបើអន្តរជាតិមិនចូលមកក៏ខ្មែរមិនរំដោះខ្លួនឯងខ្មែរធ្វើបានចាំប័ណ្ណពឹងវៀតណាមធ្វើអីតើតាទៅយ៉ាងណាបជាប្រដ្ឋខ្មែរមានពីអ្នកនៅក្នុងប្រទេសរອບលៀនអ្នកសួរតែငွေប្រយចឯងငွေមិនរួចទេ រវីការសំឡាប់ផងអ្នកដែលសង្ស័យយកទៅវាយចោលសំបីតែមន្ត្រីរបស់អង្គការផ្លូវក្រហមនិងកម្លាំងរបស់ផ្លូវក្រហមចុង78នេះគឺគឺចាប់ផ្ដើមវាយសំឡាប់ផ្ទៃក្នុងប្រទេសឲ្យព្រោះគេគិតថាបាក់បោចឹងងើបមិនរួចអញ្ចឹងបពឹងខ្មែរយើងនៅក្នុងប្រទេសមិនរួចមិនតែខ្មែរនៅក្រៅខ្មែរនៅក្រៅមានតែរត់ទៅកាំងលិចកាំងថៃរត់ទៅកាំងកើតកាំងលិចជួបជាមួយអន្តរជាតិគេថា អន្តរជាតិมันមានកលការបញ្ជូនតបមកវាយចូលទេអញ្ចឹងទៅវៀតណាមទៅវៀតណាមក៏មិនមែនស្រួលដែរកម្លាំងយើងឆ្នាំ78ដែលយើងរៀបចំកសាងតបពេលនោះអ្នកសាហាជាតិយើងមានតែជាង10,000ទេប្រហែលជាខ្ទង់ລະបាក់12,000ប៉ុណ្ណឹងតាមខ្ញុំសួរពូពូអ្នកដែលចូលរួមនៅក្នុងពេលនោះឲ្យដឹងប្រវត្តិសាស្ត្រត្រូវជីវប្រវត្តិសួរថាកម្លាំងពិតរបស់ យើងប្រហែលយើងមានក្បាលអង្គភាពប៉ុន្តែកំឡុងពិតរបស់អ្នកស្នាជាតិយើងអ្នកដែលរត់ទៅវៀតណាមនេះក៏សាងបានប្រហែលជាខ្ទង់10,000ជាងអ្នកជិត20,000ថា20,000ចុះបូកជាមួយនឹងទិសខាងលិចខ្លះនៅកោះកុងនៃក្របប្រទេសប៉ុន្តែមកពីផ្ទុំពីខាងកើតហើយ20,000អ្នកនោះជិត20,000អ្នកនោះមិនមែនអ្នកមានអាហាររូបធម្មឲ្យស្រួលដូចនេះទេអ្នករត់ទៅអ្នកបាក់កលាំងអ្នកឈឺស្កាត់អ្នកអីអ្នកគេដេញស្លាប់រត់ទៅដល់គេចាប់ទៀតដាក់គុកទៀតពួកគេអង្ដឹងថា ពីណាជាបិនដៃទេពេលនោះឥឡូវលោកតាលោកយាយអ៊ំពូមីងបងប្អូនហើយក្មួយក្មួយលោកគូអ្នកគូគិតមើលយើងមានទ័ពតែយ៉ាងច្រើន20,000អ្នកចោះជាឆ្នាំ78កសាងនៅស្នួលនេះបង្កើតរណៈសេសាមកីសក្កជាតិបើយើងពឹងខ្មែរសុតយើងមានជំរឹះត២ទេខ្មែរកម្ពុជាមានទ័ពរាប់សែនអ្នកមានអាវុធយុទ្ធភណ្ឌច្រើនណាស់មានរកក្រោសកំភ្លើងធំអីដែលសល់គ្រាន់តែ ស ਾਲ ២ឆ្នាំលុនណលដែលកាលនឹងគុតកុងលុនណលយកមកពីអាមេរិកយកមកពីប្រទេសអីហ្នឹងយកមកហ្នឹងនៅសល់តែខ្មែរក្រហមយកបានមាននៅក្នុងដៃច្រើនឥឡូវបើ២0000នាក់ខ្មែរនៅនៅវៀតណាមលើកទ័ពមកໄວទោះបីជាថាវៀតណាមឲ្យអាវុធឲ្យអីចុះជាមួយទ័ពខ្មែរក្រហមរាប់សែននាក់តើយើងໄວកើតអញ្ចឹងជំរឹះមានត២ទេបើពឹងខ្មែរសោះទី1គឺវាយភ្លាម 20000ញ៉ាក់យកមកវ៉ៃជាមួយរដ្ឋផ្សាយអ្នកទី2គឺចាំដល់យើងកសាងបានរដ្ឋផ្សាយអ្នកសិនកែលោហតទៅទៀតបានរដ្ឋផ្សាយអ្នករួមគាត់អ្នក20000ញ៉ាក់នឹងកាត់កូនកាត់ចៅគ្រប់មួយសែន24000ញ៉ាក់មកវ៉ៃឥឡូវជំរឹះປີនេះទៅរួចអត់ទី1បមកដល់20000ញ៉ាក់វ៉ៃភ្លៀង78 79ហ្នឹងគឺស្មើនឹងប្រតិបត្តិការសម្រាប់ខ្លួនហើយអត្តគារយក20000ញ៉ាក់ទៅជុលមួយរដ្ឋផ្សាយអ្នកទៅវ៉ៃមកឈ្នះស្មើនឹងឆ្លាប់អស់ ចាំរំដោះម្បានដោយតែគ្នាទី2ចាំកើតកូនកើតចៅរួមក្រុមរត់ពីនេះទៅគ្រប់មួយសែនពីសែនអ្នកចាំកសាំងមកវាយនេះទៅមិនរួចបើពត់មិនឲ្យចាញ់ផងវាយផងអីផងអញ្ចឹងបើនៅចាំរອບឆ្នាំទៀតប្រហែលជាស្លាប់អស់បាត់ហើយមែនទេអញ្ចឹងចំពោះអ្នកដែលចោទថាកម្ពុជាហេតុអីបានជាពេលនោះរត់ទៅផឹងវៀតណាមសំណួរធួរថាតើយើងមានជម្រើសអី ព្រះជាព្រះរតនតិពឹងទាំងអស់ឲ្យពីណាឲ្យតែមកជួយសំនួរស្មើនឹងសួរអ្នកលិចទូកដាមហាសម្បត្តិបិស្លាប់ហើយប្រមាណថ្ងៃនៅក្នុងទឹកនឹងហើយស្រាប់តែថ្ងៃមួយឃើញទូកនៅសាទូចមួយមកតើយើងសួរឯងតើទូកទូចពេកខ្ញុំមិនយកខ្ញុំចាំកប៉ាល់សុំមកសុខភាពជាបើកប៉ាល់នឹងថ្ងៃណាមកឬមួយក៏សួរថាទូកនៅសាទឹងបោះអីអត់មានសួរឯងមិនចឹងទេ បោះអីក៏ដោយជំនឿចិត្តអីក៏ដោយឡើងជិះសិនឲយរួចផុតសិនឲ្យតែគេជួយអញ្ចឹងថ្ងៃ7មករា79ហើយថ្ងៃ7មករាឆ្នាំ2023នេះ44ឆ្នាំក្រោយហើយ7មករារាប់រយឆ្នាំតទៅទៀតវានៅតែមានអត្ថន័យដដែលគឺជាថ្ងៃដែលប្រជាពលរដ្ឋខ្មែរយើងបានរស់រៀនមានជីវិតឡើងវិញប្រទេសជាតិយើងបានរួមគ្នាឈានទៅដល់ការបញ្ចប់ឆ្នាំ98ដែលយើងឯកភាពជាតិកសាងប្រទេសឡើងវិញអត្ថន័យតបទេ បាត់ណា kenapa ប្រជាជនកម្ពុជាជាអ្នកបដួយផ្ដាមនឹងតស៊ូដើម្បីរំដោះប៉ុន្តែផលប្រយោជន៍គឺសម្រាប់គ្រប់គ្នាទាំងអស់មិនថាប៉ណាប៉ណាទេ